លោកអ្នកស្ដាប់ជាទីមេត្រីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនារីទេនេះប្រោតសំខាន់ទៅលើកូរ៉េខាងជើងដែលបដិសេធដាច់ខាតសំណើផ្ដាល់ជំនួយជាថ្នូរនឹងការបោះបង់នុយក្លេអ៊ែរជំនាញសំណុំរឿងនេះយើងមានអន្តរាគមន៍ពីអៀងសុកមិញ ជំរាបសួរសុកមិញចាចាជំរាបសួររចនាចាសុកមិញលោកអវ័យដែលអ្នកវិភាកបានគិតកូរ៉េខាងជើងបានប្រកាសច្រានចោលយ៉ាងក្តែងក្តែងនៅថ្ងៃនេះសំណើរបស់កូរ៉េខាងត្បូងហើយថែមទាំងបានចោទប្រកាន់រដ្ឋាភិបាលទីក្រុងសេអ៊ូលដោយប្រាពាក្យធ្ងន់ធ្ងរថែមទៀតមិនថាអញ្ចឹងចារចនាថ្ងៃនេះគឺជាលើកទី1ដែលតំណាងជាន់ខ្ពស់កូរ៉េខាងជើងបានឆ្លើយតបជាសាធារណៈទៅនឹងសំណើរបស់លោកប្រធានាធិបតីកូរ៉េខាងត្បូងលោកយូនសុកយុ
ដែលជាមោទនភាពជាតិជាក្តីស្រមៃនិងជាក្តីសង្ឃឹមដ៏មហិមារបស់កូរ៉េខាងជើងទើបគេដឹងថាលោកអយុនឆោតនឹងដោយកូនក្មេងនេះគឺជាសម្ដីរបស់លោកស្រីគីមយោជុងដែលមានចប់ផ្សាយនៅក្នុងសារព័ត៌មានដដែលបានបន្ថែមទៀតថាកូរ៉េខាងជើងនឹងមិនចូលអង្គុយចរចាទល់មុខប្រធានាធិបតីកូរ៉េខាងត្បូងរូបនេះទេហើយជាចុងក្រោយរចនាប្អូនស្រីរបស់មេដឹកនាំកូរ៉េខាងជើងដែលល្បីខាងមានសម្ដីមុននោះបានចោទកូរ៉េខាងត្បូងថា កែច្នៃសំណើចាស់ដែលភ្យុងយ៉ាងធ្លាប់ច្រានចោលរួចមកហើយការិយាល័យប្រធានាធិបតីកូរ៉េខាងត្បូងបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងនៅពេលបានលើសេចក្តីថ្លែងការណ៍បែបទំនើងរបស់លោកស្រីគីមយូជុងដោយចាត់ទុកប្រតិកម្មរបស់ភ្យុងយ៉ាងថាមិនបានចូលរួមចំណែកនាំសន្តិភាពនិងភាពរុងរឿងដល់ឧបទ្វីបព្រមទាំងអនាគតរបស់កូរ៉េខាងជើងផ្ទាល់ឡើយក៏ប៉ុន្តែកូរ៉េខាងត្បូងនៅតែរក្សាសំណើដល់ជំនួយដល់កូរ៉េខាងជើ
ប្រពខូបនៃការបិទបញ្ចប់អាណានិគមនិយមជប៉ុនលើកូរ៉េកាលពីថ្ងៃច័ន្ទនិងម្ដងទៀតនៅថ្ងៃពុធដែលត្រូវជាថ្ងៃទី100នៃការឡើងកាន់តំណែងជាប្រធានាធិបតីកូរ៉េខាងត្បូងនោះលោកយុនសុកយល់បានប្រកាសបង្ហាញជាថ្មីផែនការផ្ដល់ជំនួយដល់ធំ10ជំយ៉ាងជាថ្មីនឹងការបោះបង់កម្មវិធីនុយក្លេអ៊ែរក្នុងជំហរពង្រឹងមហិទ្ធិឫទ្ធិយោធានិងឲ្យយល់ថាការរំសាយអាវុធនុយក្លេអ៊ែរ កូរ៉េខាងជើងគឺជាកត្តាចាំបាច់ក្នុងការផ្ដល់សន្តិភាពជានិរន្តរ៍ដល់ឧបទ្វីបកូរ៉េលោកប្រធានាធិបតីកូរ៉េខាងត្បូងបានលំអិតថាជំនួយសម្រាប់កូរ៉េខាងជើងមិនមែនមានត្រឹមតែជាជំនួយស្បៀងអាហារថាមពលទេតែក៏មានឯកការជួយធ្វើទំនើបកម្មហេដ្ឋារចនាសម្ព័ន្ធផ្សេងៗដូចជាកំពង់ផែអាកាសយានដ្ឋាននិងមន្ទីរពេទ្យឲ្យតែកូរ៉េខាងជើងព្រមបោះបង់កម្មវិធីនុយក្លេអ៊ែរផែនការនេះនឹងជួយស្ដារសេដ្ឋកិច្ចកូរ៉េខាង
bông. Tăng cả bất tên nô ra chả nà, phèn ca ní, trọc trở bàn lụng dún bằng tháp ở đằng mặt đòn hóa ít ca bị khai ưu sập hía. Khnông phê thay lãnh xa giả cả thá cho căn đầm náy. Và nốt lụng bàn hai phèn ca, đọc đồ chung mùi nâng cổ rê kháng chứ, thá chứa phèn ca đòm hẹn miệng. Hai cổ rê kháng chứ, có bàn ở đằng tăng tay bì dù một hỏi đá, thà nâng mình prôn tổ tùa dốc xâm lạc bài bà ní chị đại khát. Chà, sốc mênh ta bà chung giang nâng prôn tổ tùa dốc xâm lạc dàng nà tử vấn, rứa chứa ca bà đề xa đà miên này thà, cổ rê kháng chứ, miên thang ngay bò bong cam vị thị nơi khá lệ à tì chà. บาตามนิยุไม่ใช่มันโดนศึกษาเกรคังจึงสิกระได้ประกาศระบบรุกสไลคิมโยจงไงนี่ช่วยจิกาอาอังบัญชีเราจะบานล้อท้าพยองยางนึ่งเหมือนบอบบองอาวุธนิวเคลียร์จิตได้ขาดโดยฉะนั้นบาตามเนี่ยจุ่มเนียนรูปนี้ก็ได้เราชนะรัฐบาลเกรคังบงระบบหลุยยุนไต่แต่ซาเร่เมื่อมูลฐานขึ้นในโยบายระบบกลุ่นหลังวิ่งเราจึงเหมือนรุ่ยลอยโยตะเลิกคลำสารนั่งอัตนาอีแบบวิประหารเลือกบกุลระบบคิมโยจงตะเลิกรูปโลกประเทศในตะเดยยุนสกุลตุ่มเนี่ยตุ่มน้องเกรค
ប្រធានាធិបតីថ្មីនេះលោកយូនត្រូវការការរំសាយកម្មវិធីនុយក្លេអ៊ែរជាគ្រឹះនៃសន្តិភាពហើយនៅថ្ងៃនេះជាមួយនឹងការចំអអឲ្យលោកយូនលោកស្រីគីមយូជុងចង់ប្រាប់ថាកូរ៉េខាងជើងប្រឆាំងយ៉ាងខ្លាំងបំផុតជាងពីនានាទាំងអស់នឹងកូរ៉េខាងត្បូងនេះបើតាមការយល់ឃើញរបស់លោកសាស្ត្រាចារ្យនៃសាកលវិទ្យាល័យសិក្សាកូរ៉េខាងជើងម្នាក់ទៀត
រចនាបន្ទាប់ពីស្ងាត់ស្ងាត់អរយៈពេលមួយខែម្សិលមិញភ្យុងយ៉ាងបានបាញ់បង្ហោះមីស៊ីលបណ្ដាចំនួន2គ្រាប់ទៅក្នុងសមុទ្រលឿនជាប្រភេទមីស៊ីលដែលមិនធ្លាប់តនកម្មអង្គការសហប្រជាជាតិដោយការសាកល្បងមុនទេតាំងតែពីចូលខែមករាឆ្នាំ2021គូរ៉េខាងជើងបានធ្វើការសាកល្បងមីស៊ីលជាបន្តបន្ទាប់នឹងយ៉ាងច្រើនបំផុតមិនធ្លាប់មានទេនៅក្នុងនោះមានមួយគឺជាមីស៊ីលអន្តរទ្វីបដែលកូរ៉េខាងជើងធ្លាប់បាញ់សាកល្បង
ហើយក៏បង្កើនពាក្យគម្រាមកំហែងឥតឈប់ឈរទេការពីសប្តាហ៍មុនភ្យុងយ៉ាងបានគម្រាមសងសឹកមរណៈប្រឆាំងនឹងកូរ៉េខាងត្បូងពីបទបានចម្លងមេរោគូវីដមកក្នុងទឹកដីរបស់ខ្លួនពាក្យគម្រាមកំហែងចេញពីមាត់របស់លោកគីមចុងអ៊ុនផ្ទាល់ការពីខែកក្កដាថាកូរ៉េខាងជើងត្រៀមជាស្រេចនឹងប្រើអាវុធនុយក្លេអ៊ែរប្រយុទ្ធតតាំងជាមួយនឹងអាមេរិកនិងកូរ៉េខាងត្បូងតែម្ដងផង I think of you and all the shit you don't do a lot.